នេះគឺជាអត្ថបទសិក្សាស្រាវជ្រាវរបស់ប្អូនភឿងកុងគាដែលខ្ញុំឃើញថាមានសារៈប្រយោជន៍ក៏យកមកចែកជូនដល់បងប្អូនជនរួមជាតិនិងពុទ្ធបរិស័ទហើយអ្នកដែលសិក្សាទាំងអស់ហើយបានដឹងអំពីការបូជាចំពោះទេវតាយោងតាមព្រះត្រៃបិដកលេខ56ទំព័រ3ខ្ញុំសូមអានជូននៅខ្លឹមសារដូចតទៅនេះបុគ្គលមិនមានសេចក្តីកំណាញ់គួរធ្វើនៅហេតុណានីមួយឲ្យជាអារម្មណ៍ហើយគប្បីឲ្យទានគឺប្ររព្ធនៅបព្វបុរសទាំងឡាយមានមាតាបិតាជាដើមដែលរំលៀងខណ្ឌទៅកាន់ប្រលោកហើយឬនៅទេវតាទាំងឡាយដែលអាស្រ័យនៅក្នុងទីទាំងឡាយមានទីផ្ទះជាដើមនៅស្ដេចធំទាំង4ដែលរក្សាលោកជាអ្នកមានយសបរិវារគឺព្រះបាទកូវេរៈដែលស្ថិតនៅទិសខាងជើងព្រះបាទធតរតដែលស្ថិតនៅទិសខាងកើតព្រះបាទវិរូបខៈដែលជាស្ដេចនាគនៅទិសខាងលិចព្រះបាទវិរុលហកៈជាស្ដេចនៃកំភួនរក្សានៅទិសខាងត្បូងហើយឲ្យនៅទានចុះជនទាំងឡាយមានស្ដេចជាធំជាដើមនោះឈ្មោះថាជាបុគ្គលគឺទិយុនោះបានបូជាហើយឯអ្នកឲ្យមិនមែនជាមិនមានផលនោះឡើយព្រះអធិកថាខុទ្ទកនិកាយបេតវត្ថុភាសាបាលីលេខ26ត្រង់ទំព័រ34 35ពន្យល់ត្រង់ព្រះគាថានេះដូចនេះថាពាក្យថាវត្ថុទេវតាបានដល់ទេវតាទាំងឡាយដែលអាស្រ័យនៅក្នុងទីទាំងឡាយមានទីផ្ទះជាដើមគឺជំនាញផ្ទះជាដើមក៏បីប្ររពឡើងដោយការឲ្យឧទ្ទិសបុណ្យឲ្យនឹងធ្វើទេវពលីបូជាកាលព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់សម្ដែងនៅទេវតាទាំងឡាយពួកខ្លះដែលប្រកាសក្នុងទេវតាទាំងឡាយមុនទើបទ្រង់ត្រាស់ថាស្ដេចធំទាំង4ដែលជាអ្នករក្សាលោកហើយកាន់យកឈ្មោះមានឈ្មោះថាព្រះបាទកូវេរៈឬព្រះបាទវេសវ័នជាដើមឈ្មោះថាកូវេរៈនោះគឺជាព្រះបាទវេសវ័នដែលជាស្ដេចយក្សប្រចាំនៅទិសខាងជើងឈ្មោះនៃលោកកបាលទាំងឡាយដ៏សេះមានព្រះបាទធតរតជាដើមដែលនៅទិសខាងកើតត្រង់ពាក្យថាជនទាំងឡាយមានស្ដេចធំជាដើមនោះឈ្មោះថាជាបកុលគឺទាយកនោះបានបូជាហើយក៏មហារាជទាំងឡាយនោះផងបុព្វបុរសនិងវត្ថុទេវតាទាំងឡាយនោះផងជាបកុលគឺទាយកនោះបានបូជាដោយការធ្វើនៅការឧទ្ទិសបុណ្យឲ្យនិងការបូជាដោយទេវពលីត្រង់ពាក្យថាអ្នកឲ្យនោះឯអ្នកឲ្យនោះមិនមែនជាមិនមានផលនោះឡើយសេចក្តីថាទាយកទាំងឡាយឯណាឲ្យនៅទានរមែងជាអ្នកបាននៅចំណែកនៃផលរបស់ខ្លួនយ៉ាងពិតប្រាកដនៅក្នុងសុតន្តបិដកទីខនិកាយមហាវគ្គ1ទាយកទាំងឡាយនោះនឹងមិនមែនជាមិនមានផលដោយត្រឹមតែការឧទ្ទិសឲ្យអ្នកដទៃនោះសូមពិនិត្យមើលថែមទៀតចំពោះព្រះពុទ្ធដីកាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងដែលបុគ្គលជាបណ្ឌិតសម្រាប់ទីនៅក្នុងប្រទេសណាបានញ៉ាំងបុគ្គលអ្នកមានសិលទាំងឡាយអ្នកសង្រួមអ្នកប្រព្រឹត្តធម៌ដល់ប្រសាឲ្យបរិភោគភោជនាហារក្នុងប្រទេសនោះបានឧទ្ទិសតេកណាទានដល់ពួកទេវតាដែលស្ថិតនៅក្នុងប្រទេសនោះពួកទេវតាទាំងនោះដែលបណ្ឌិតបានបូជាហើយក៏តែងបូជាតបវិញដែលបណ្ឌិតបានបូជាហើយក៏តែងបូជាតបវិញដែលបណ្ឌិតរាប់អានហើយក៏តែងតែរាប់អាន
បណ្ឌិតនោះមកវិញនៅក្នុងសុតន្តបិដកលេខ16ទំព័រ191ទេវតាទាំងឡាយតែងអនុគ្រោះបណ្ឌិតនោះព្រោះតក្កណានុបទាននោះព្រោះតក្កណានុបទាននោះដូចជាមេដាអនុគ្រោះកូនដែលកើតអំពីទ្រូងបុរសដែលជាទេវតាអនុគ្រោះហើយរមែងជួបប្រទេសនៅសក្តិចម្រើនសពសពកាលព្រះអធិកថាទីខនិកាយមហាវគ្គភាសាបាលីលេខ5ត្រង់ទំព័រ337ខៃបញ្យលត្រង់ព្រះគាថានេះដូចនេះថាត្រង់ពាក្យថាបានឧទ្ទិសតេកណាទានដល់ពួកទេវតាសេចក្តីថាបច្ច័យទាំងឡាយ4ដែលទីយុថ្វាយចំពោះព្រះសង្ឃហើយក៏បីសំដែងដល់ទេវតាទាំងឡាយនោះហើយក៏បីឲ្យនៅចំណែកបុណ្យដល់ទេវតាទាំងឡាយពួកទេវតាទាំងឡាយនោះដែលបណ្ឌិតបានបូជាហើយក៏តែងបូជាតបវិញដែលបណ្ឌិតបានបូជាហើយក៏តែងបូជាតបវិញសេចក្តីថាមនុស្សទាំងឡាយនេះមិនមែនជាញាតិរបស់អាត្មាអញសោះមនុស្សទាំងឡាយនោះតែងឲ្យចំណែកបុណ្យដល់ពួកយើងយ៉ាងនេះដូច្នេះសូមអ្នកទាំងឡាយធ្វើចូលធ្វើការរក្សានៅការចាត់ចែងដល់ល្អដល់មនុស្សទាំងឡាយទេវតាទាំងឡាយតែងតែធ្វើនៅការរក្សាដោយប្រពៃយ៉ាងនេះឯងត្រង់ពាក្យថាដែលបណ្ឌិតរាប់អានហើយក៏តែងរាប់អានបណ្ឌិតនោះវិញសេចក្តីថាបណ្ឌិតទាំងឡាយតែងរាប់អានព្រោះធ្វើពលីគឺទេវពលីតាមកាលតូចនិងកាលធំទេវតាទាំងឡាយនោះក៏រាប់អានវិញថាមនុស្សទាំងឡាយតែងតែជាមនុស្សអ្នកដតីទាំងនេះតែងធ្វើនៅពលីដល់ពួកនេះមិនមែនជាញាតិរបស់អាត្មាអញសោះយើងអស់4ខែឬ6ខែហើយក៏ធ្វើការរាប់អានវិញនិងនាំចេញនៅអន្តរាយដែលកើតឡើងនោះហើយត្រង់ពាក្យថាតែងអនុគ្រោះបណ្ឌិតនោះសេចក្តីថាតែងអនុគ្រោះចំពោះមនុស្សដែលជាជាតិបណ្ឌិតនោះត្រង់ពាក្យថាដូចជាមេដាអនុគ្រោះកូនមានសេចក្តីអធិប្បាយដូចជាមេដាតែងអនុគ្រោះកូនដែលកើតចេញអំពីទ្រូងតែងជាយាមនាំចេញនៅអន្តរាយដែលកើតមានឡើងហើយតែងអនុគ្រោះយ៉ាងនេះឯងត្រង់ពាក្យថាបុរសដែលជាទេវតាអនុគ្រោះហើយរមែងជួបប្រទេសនៅសេចក្តីចម្រើនសពការសេចក្តីថាតែងជួបប្រទេសនៅសេចក្តីចម្រើនសពការមានចំណុចមួយគួរដល់ការសិក្សាបន្ថែមទៀតដែលព្រះពុទ្ធព្រះអង្គទ្រង់ចង្អុលបង្ហាញអំពីការប្រារព្ធពិធីទេវពលីរបស់ពួកស្ដេចវជីក្សត្ររបស់អ្នកដែនវជីរដ្ឋដូចតទៅនេះមនាលអានន្ទអ្នកបានឮថាពួកវជីក្សត្រតែងធ្វើសក្ការៈគោរពរាប់អានបូជាចេតិយក្នុងដែនវជីរបស់ពួកអ្នកដែនវជីដែលនៅខាងនគរក្តីនៅខាងក្រៅនគរក្តីនិងមិនធ្វើគ្រឿងបូជាប្រកបដោយធម៌ដែលគេធ្លាប់ថ្វាយធ្វើដល់ចេតិយទាំងនោះឲ្យសាបសូន្យទៅដូចនេះដែរឬយោងសុតន្តបិដកលេខ16ទំព័រ159និង160លើកឡើងថាបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គបានលើដំណឹងនេះថាពួកវជីក្សត្រតែងធ្វើសក្ការៈគោរពរាប់អានបូជាចេតិយក្នុងដែនវជីរបស់ពួកអ្នកដែនវជីដែលនៅខាងក្នុងនគរក្តីនៅខាងក្រៅនគរក្តីនឹងមិនធ្វើគ្រឿងបូជាប្រកបដោយធម៌ដែលគេធ្លាប់ថ្វាយធ្លាប់ធ្វើដល់ចេតិយទាំងនោះឲ្យសាបសូន្យទៅដូចនេះដែរមនាលអានន្ទបើពួកវជីក្សត្រនឹងធ្វើសក្ការៈគោរពរាប់អានបូជាចេតិយក្នុងដែនវជីរបស់ពួកអ្នកដែនវជីនោះដែលនៅខាងក្នុងនគរខាងក្រៅនគរនឹងមិនធ្វើគ្រឿងបូជាប្រកបដោយធម៌ដែលគេធ្លាប់ថ្វាយធ្លាប់ធ្វើដល់ចេតិយទាំងនោះឲ្យសាបសូន្យទៅអស់កាលត្រឹមណាមនាលអានន្ទសេចក្តីចម្រើនតែងមានប្រកាសដល់ពួកវជីក្សត្រសេចក្តីសាបសូន្យមិនមានឡើយអស់កាលត្រឹមនោះក្នុងអធិកថាទីខនិកាយមហាវគ្គភាសាបាលីលេខ5ត្រង់ទំព័រ281ខ
យបញ្យលត្រង់ព្រះពុទ្ធដីកានេះដូច្នេះថាសាងរូបបដិមារបស់ទេវតាទាំងឡាយដែលបានឈ្មោះថាចេតិយដោយអធិដ្ឋានធ្វើជារូបទីគោរពបូជាក្នុងវត្តរដ្ឋរបស់ស្ដេចវិជីក្សត្រទាំងឡាយត្រង់ពាក្យថាខាងក្នុងបានដល់ឋិតនៅខាងក្នុងនគរគឺក្រុងត្រង់ពាក្យថាខាងក្រៅបានដល់ឋិតនៅខាងក្រៅក្រុងត្រង់ពាក្យថាធ្លាប់ថ្វាយបានដល់ដងវាយដែលធ្លាប់ថ្វាយមកពីមុនពាក្យថាធ្លាប់ធ្វើបានដល់ដងវាយដែលធ្លាប់ធ្វើមកពីមុនត្រង់ពាក្យថានឹងមិនធ្វើគ្រឿងបូជាទេវៈពលីប្រកបដោយធោដែលគេធ្លាប់ថ្វាយធ្លាប់ធ្វើដល់ចិត្តដីទាំងនោះឲ្យសាបសូន្យទៅសេចក្តីថាមិនធ្វើឲ្យសាបសូន្យទៅតែងធ្វើតាមទម្លាប់ដែលបានធ្វើមកហើយដោយពលីប្រកបតាមធោមែនពេតកាលបទេវៈពលីគឺគេឈប់ធ្វើឲ្យរបៀបការបូជានោះសាបសូន្យទៅទេវតាទាំងឡាយមិនធ្វើនៅការរក្សាមិនជួយខ្នះខ្នែងកិច្ចការសេចក្តីទុកមិនកើតមិនទាន់កើតឲ្យកើតឡើងបណ្ដាលឲ្យមានជំងឺមានការឈឺក្បាលជាដើមមិនជាសម្លាញ់ក្នុងការសង្គ្រាមជាកើតឡើងតែបើពលីទេវៈពលីនៅតែធ្វើមិនឲ្យបាត់បង់សាបសូន្យទេវតានឹងជួយថែរក្សាអរិយជួយចាត់ចែងកិច្ចការញ៉ាំងសេចក្តីសុខមិនទាន់កើតឲ្យកើតឡើងបានជួយមិនឲ្យមានជំងឺឈឺក្បាលជាដើមជាសម្លាញ់ពេលមានសង្គ្រាមកើតឡើងគប្បីជ្រាបសេចក្តីចម្រើននិងវិនិច្ឆ័យដោយប្រការដូចនេះនៅក្នុងសុតន្តបិដកអង្គុត្រនិកាយចតុកនិបាតលេខ42ទំព័រ167ត្រង់បតកម្មវគ្គបតកម្មសូត្រនិងបញ្ចនិបាតលេខ44ទំព័រ90ត្រង់មុនដរាជវគ្គអតិយៈសូត្រព្រះពុទ្ធបរមគ្រូជាអម្ចាស់ត្រាស់ដល់ពលី5យ៉ាងដែលកុលបុត្រគួរប្រព្រឹត្តធ្វើដូចនេះថាមនាលកហបតីមួយទៀតអរិយសាវកមានភោគៈទាំងឡាយដែលបានមកដោយការខ្នះខ្នែងជាយាមសន្សំដោយកម្លាំងដៃមានញើសហូរចេញប្រកបដោយធម៌បានមកដោយធម៌ហើយជាអ្នកធ្វើនៅពលី5ប្រការគឺញាតពលី1អតិថិពលី1បបពេតពលី1រាជពលី1ទេវតាពលី1នេះជាការកាន់យកនៅភោគៈទាំងឡាយទី4ព្រះពុទ្ធជាម្ចាស់ត្រាស់ជាគេថាបញ្ចប់ព្រះសោតនេថាភោគៈទាំងឡាយដែលអាត្មាអញបានបរិភពហើយមិត្តអាមាត្យអាត្មាអញបានចិញ្ចឹមហើយអាត្មាអញបានកន្លងផុតអំពីសេចក្តីអន្តរាយហើយតេកេណាដ៏ប្រសើរបំផុតអាត្មាអញបានឲ្យហើយមួយទៀតពលី5អាត្មាអញបានធ្វើហើយពួកព្រហ្មចារីអ្នកមានសិលជាអ្នកសង្រួមជាអ្នកសង្គ្រាមអាត្មាអញបានតម្កល់ទៀនទុកហើយបណ្ឌិតអ្នកនៅគ្រប់គ្រងផ្ទះប្រាថ្នាភោគៈដើម្បីប្រយោជន៍ណាប្រយោជន៍នោះអាត្មាអញបានសម្រេចហើយកម្មដែលមិនបានក្តៅក្រហាយតាមក្រោយអាត្មាអញបានធ្វើហើយសត្វគឺនរជនការរលឹកឃើញហេតុនោះឈ្មោះថាជាអ្នកថិតនៅក្នុងអរិយធម៌ពួកបណ្ឌិតតែងសរសើរបុគ្គលនោះនាលោកីនេះបុគ្គលនោះដល់ទៅបរលោករមែងរីករាយក្នុងស្ថានសួគ៌ធ្វើពលីដល់ញាតិទាំងឡាយឈ្មោះថាញាតិពលីធ្វើនៅពលីដល់អគន្ធិកៈគឺភ្ញៀវទាំងឡាយឈ្មោះថាអតិថិពលីធ្វើនៅពលីដល់ញាតិទាំងឡាយដែលទៅកាន់ប្រលោកហើយឈ្មោះថាបពៈពេតពលីធ្វើនៅរាជពលីគឺបងពុនដែលគប្បីធ្វើដល់ស្ដេចឈ្មោះថារាជពលីធ្វើនៅពលីដែលគប្បីធ្វើដល់ទេវតាទាំងឡាយឈ្មោះថាទេវតាពលីតាមគោលគ្រឿងអាងដែលមាននៅក្នុងប្រត្រៃបិដកនិងអដ្ឋកថាសបញ្ជាក់ឲ្យឃើញថាពិធីពលីឬក្រុងពលីពិតជាមានសម្ដែងក្នុងព្រះពុទ្ធសាសនាយ៉ាងជាក់ច្បាស់មែន
តែគេចេះអាចារ្យមួយចំនួនមានបានសិក្សាក្នុងព្រះត្រៃបិដកនិងអធិកថាក៏បានឲ្យតម្លៃទៅក្នុងរឿងនិទានផ្សេងៗមានស្ដេចស្វាពាលីជាដើមទៅវិញដូច្នេះនេះជាគតិមួយដែលកុលបុត្រខ្មែរយើងគួរប្រតិបត្តិតាមព្រះសម្មាសម្ពុទ្ធនឹងជួយជួបប្រសពនៅសេចក្តីសុខក្នុងបច្ចុប្បន្ននិងទៅក្នុងបរលោកនេះទៀតផងក្នុងអធិកថាភាសាបាលីអង្គុត្រនិកាយលេខ15ទំព័រ696ស្រាវជ្រាវដោយភឿងគង្គាសូមអនុមោទនា